M7 ប្លង់នៅលវិអែមគឺជាមកពីបន្ទាក់មានកូតាដងវត្តហើយបងប្អូនអ្នកទៀតក៏ទៅដល់ប្លង់ហើយបន្ថែមតនបានលេងដោយសារទី1ក៏ឡោកច្រើនអញ្ចឹងតនបានលេងទេនៅវិឈរដងហើយទេនៅនឹងយើងចាប់ដល់ប្លង់ហើយជីកមកឆ្លងដងជីកហើយជាកន្លះម៉ោង2ដងរិះសាត់មកកូតាកំពុងយកហើយអូធំហ៎ត្រង់ហ្នឹងណាអេខ្ញុំចុះទាញយកត្រៃមកអូនគ្រាប់យកត្រៃទៅយកត្រៃទៅអុយមកខ្សែខ្សែមកខ្ញុំមកគ្រាប់អញ្ចឹងមកហៅវាអុកអុកឡើងឡើងមកត្រៃធំត្រៃមកណាខ្សែអូខ្សែទៅកាប់ហើយមកត្រៃធំដល់នេះហេត្រៃធំដល់ត្រៃធំធំអែមតាអែមគាត់ចូលទៅក្នានអេនៅម្លើតបេះ7ទឹកផ្អែមមកយកមកខ្លែមទៀតនោះដើមនោះនោះដើមអ៊ីតាលីហើយ7ទឹកនេះទុំអូអែមហ្នឹងជាតិអើក្រុមដើម7ទឹកមើលអ្នកបេះហ្នឹងដើម7ទឹកហ្នឹង7ទឹកទៀតអូតាហុំ7ទឹកអត់ទេចង់បេះប៉ុន្មានក៏អានតែខ្ជិលបេះច្រើនដងទួចតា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 ណែបងប្អូនអើយសាច់ຕົកចោលហើយសាច់នេះបាទប៉ែមទីនេះឡើងបេះប៉ែមថ្ងៃនេះមកស្លដល់នេះហ្មងបាទបងប្អូនដល់ម៉ោងបាយហើយហើយខាងនោះកំពុងយកត្រីខៃស៊ីងកំពុងយកត្រីខ្ញុំនេះបាយមកត្រាក់ហើយនេះដងនៅលវិអែមបាទស្លដល់ខ្លួនឯងត្រីស្ទួយបានដល់លោកគ្រូតានេះបងកសាលបងឆ្ងាញ់គ្រូតាម្ចាស់ត្រីខ្ញុំម្ចាស់កផ្លោកស្លអូពីជាន់ចានបាយនេះមកតឡោកបែបនេះក៏ធន់នុយវិញធន់នុយមានអីទេបងប្អូនអើយជីវិតអ្នកស្ទួយត្រីដូចខ្ញុំមានតែប៉ុណ្្នេះទេអត់ទេអត់ទេត្រឹមត្រឹមខោលហើយអស់បាទម៉ែនេះសិនបងប្អូននេះនេះគូតានេះបងហេងអើបងសាល់ខ្ញុំទំស្គាល់គាត់លើកទី1ដែរបាទឥឡូវនេះកំពុងតែនៅជាមួយនឹងការស្ទូចត្រីតែថ្ងៃលិចនៅក្រោយបាទដាក់ច្រឡំច្រឡំត្រង់ចូលត្រង់ខ្ញុំមែនបងហេងហើយអត់វិញអូតាបងណែអែមអែមសាមមើលមែនហ៎ហើយនេះបងកំពុងតែមើលត្រីមកមើលត្រីហ៎ហើយហេងមែនចានបាទត្រីអែមអែមអត់យប់ហ្នឹងប្រហែលជាគេងហ្នឹងហើយមើលតែត្រីខ្ញុំហ៎បានកន្លះគីឡូបងកំពុងតែរៀបកម្រងស្ងោជ្រក់ដូចជាថ្ងៃមិញស្លមជូរអីគេបងអីគេមើលកំ plauk ហ៎ដៃកំ plauk យ៉ាថ្ងៃលិចប្រហែលជាមើលមិនឃើញទេមើលទៅគង់លើកត្រីហ
នៅនេះស៊ីស៊ីចុយស៊ីតែគាត់ថាមនុស្សស្វឹងហើយលើកត្រីលើកស្រីអូ background ថ្ងៃលិច